មានវាសនាឡើងកាន់កៅអីកិត្តិយសមិនឡើងកាន់កម្រាលព្រំអីទេទេណាឡើងកាន់កៅអីកិត្តិយសដើម្បីឲ្យកូនប្រុសនិងកូនស្រីបានកិច្ចប្រណិប័តបាំងឆ័ត្រតបប្រគុណថ្លៃដែលលោកខំហត់នឿយរអ្នកមានខំមានវាសនាឡើងកាន់កៅអីកិត្តិយសដូចក៏ទៅសូមប្រជើញមានវាសនាឡើងកាន់កៅអីកិត្តិយសដោយលោកមានឈ្មោះថាជានិបាធំដោយបុរាណលោកថាក្រាបក្បាលកន្ទេលទេណាលេងទ្រនេះណាមានពីរប្រការទេអ្នកដែលជោគជ័យស្នេហាស្ដាប់ទ្រកាលណាសបាយក្នុងអរ៉ាប៉ុន្តែអ្នកមានបាត់ស្នេហាស្ដាប់ទៅសឹងតែបេះទ្រូងទេណានេះអាទ្រសោទៅគេកូតរងំណាអញ្ចឹងបានថាហេគេតែងតែនិយាយតតគ្នាថាមើលទេម្ដាយគេមានបុណ្យធំណាគេបានស្រីមកបានក្បាលជ្រូកអីទេណាបាទឥឡូវនេះលោកមានផាត់មានវាសនាឡើងកាន់កម្រាលព្រំហើតមុំកូនស្រីម្ដាយហើយនាងតបតែងខ្លួនក្នុងបន្ទប់នាងចេញមកឆាត់រាម្ដាយបង្កប់លោកដែលផ្លូវចៅមហាបីកាត់ខាងស្លាកំពេញលាក់ស្រីអញ្ចឹងនាងនៅក្មេងមានការអៀនព្រានច្រើនសូមលោកអ្នកតន្ត្រីកដដែលប្រគំបទបណ្ណាមួយបទលោកកូនកំមុំរបស់លោកចេញមកប្រណិប័តបាំងឆាត់តបប្រគុណថ្លៃដូចតទៅសូមអញ្ជើញThank you. ដៃកូនស្រីនេះដឹកដៃមកអ្នកដឹកដៃកូនស្រី មើលមុខមួយមួយមើលមុខមួយមួយចេញចេញមកកន្លែងនេះកុំមកទៅមកកន្លែងនេះបាទហើយបានទីវិញនេះជិះខត់ជិះខត់ទៅក្រៅចិត្ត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 បងចិត្តបងចិត្តបងបាទតាម មួយបាទ កាន់ដៃបងមើលអានទៅមកបាទតាមមើលមុខគ្នាញ៉ាំឡើងបងស្រីគេទៅគេស្មាយើងបង កុំស្ងួត តាយើងអង្គរំអ៊ីមួយបាទហើយយើងបាទដល់លែងដៃលែងដៃទៅបងបងសម្រាប់បាន អាគុណប្រុសគុណស្រីអ្នកត្រាគុណមកខាងនេះកណាចប់នេះមកនេះបែរមុខទៅរកលោកបាក់គុណបាក់មុខទៅរកដោយកាយវិជាចិត្តបានប្រព្រឹត្តបើល្បើនឹងបំរាមដែលលោកបានហាមឬសំដីកណាក្រោតគ្រាពាក្យពេចន៍ដូចធំមាសមុំបានប្រព្រឹត្តចម្លងចំពោះតានិងម៉ាក់ដែលជាព្រះរស់របស់កូនថ្ងៃនេះកូនសូមកូនអញ្ជលី លើកខាត់ទាំងពីរបន្ទន់ប្រាងបង្គំបានទេព្រះសេនសានទោះខុសប៉ុន្មានសូមលោកអធិស្ឋានពុកម៉ែអធិស្ឋានកូនពីយ៉ាងណាទៀតអធិស្ឋានហើយកូនមើលមើលទឹកចិត្តពុកនិងម៉ែល្អពីខែទំវងចឹងណាកូនឥឡូវកូនក្រាបថ្វាយគុំបីដងឲ្យបានព្រមនេះកូនអឺបាទបីដងបានព្រមគ្នាបាទកូនទៅក្រោយពុកនិងម៉ែទៅ ទៅសម្រួលអរិយាប័ត្រលើកៅអីឲ្យស្រួលបើកឆាក់លោកគ្រូភ្លេងលោកថតអីយ៉ាងណាលោកគ្រូថតលោកថតយ៉ាងណាក៏តាមចិត្តរបស់លោកលោកដែលលេគ្រូចាប់ឧបករណ៍ប័ណ្ណបលុបដូងទេណាដើម្បីឲ្យកូនប្រុសនិងកូនស្រីតាមកិច្ចប្រតិបត្តិតាមឆាកតប្រគុណទៀតលុបដូងបាក់គ្នាទៅទេ ដើម្បីលើឈ្មោះដែលគេថាមែនវិញទៀតតែបាទអរគុណចាស់ជ្រាយ៉ាងជារស់សម្រាប់ជាបាទជាអ្នកផ្លូវការមហាសូមលើកខាត់គោរពចំពោះមេបាខាងកូនស្រីទៅដែរក្នុងឱកាសនេះពេលវេលាមានពីរដែលត្រូវគោរពទី1ជុំវេលាទី2ជាខាងស្លាខ្ញុំបាទសូមជុំវេលាហើយបានជាខាងស្លាតាមក្រោយជុំវេលាថ្ងៃស្អែកសំវេលាជ័យកូនប្រុសបានម៉ោង6:18នាទីហើយបានកូនស្រីមកសំពះការស្លាមួយជ័យនៅម៉ោង7:10នាទីតែលោកមានប្រសាសន៍យ៉ាងម៉េចដែរទេបាទម៉ោងល្អថ្ងៃស្អែកថ្ងៃ10កើតសំពះវេលាបានម៉ោង6:18នាទីសូមស្រីអនយកមកសំពះការស្លាបានម៉ោង7:10នាទីលោកមានប្រសាសន៍យ៉ាងម៉េចដែរយ៉ាងម៉េចឬក៏តាមក្បួនតម្រាពីបុរាណយើង 3ថ្ងៃឡើងលើ បាទអរប្រគុណថ្លៃ ស្មើលើក្រោម លោកអ្នកដួងហើយម៉ោង6:18នាទីសំពះវេលាទេហើយម៉ោង7:10នាទីយើងគោរពស្រីអនយកមកសំពះទឹកកិច្ចតាមទំនៀមទៅតាមបុរាណហើយលើនេះដល់ពិធីជុំពិធីជាវខាងស្លាខាងស្លាមាន3ដែលត្រូវគោរពនៅក្នុងឱកាសនេះ ពិធីជុំពលានៅកាត់ខាន់ស្លានេះពិធីនេះមានអត្តន័យនិងសារៈសំខាន់ណាស់នៅក្នុងអាស៊ីអាគ្នេយ៍ហៅកាត់ថាអេស៊ានមានតែប្រជាណាចក្រកម្ពុជាជាប្រទេសមួយដែលមានវ័យចំណាស់ដែលរក្សា វប្បធម៌ប្រពៃណីបានច្រើន យើងក៏លេចភ្នែកទៅមើលវៀតណាមថៃឡាវឥណ្ឌូនេស៊ីឬក៏ទីម៉ខាងលេសេអីគេអត់មានពិធីមង្គលការទេឥឡូវនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈដោយដឹកនាំដោយបាទលោកស្រីរដ្ឋមន្ត្រីក្រសួង បានស្នើសុំឲ្យអង្គការ UNESCO ចុះនៅបេតិកភណ្ឌគឺពិធីមង្គលការខ្មែរចឹងមានន័យថាតម្លៃនៃពិធីមង្គលការនេះមានតម្លៃធំធេងដែលมันអាចកាត់ថ្លៃបាន កូនកំមុំលោកមេសួរទៅកូនបន្តិចធ្លាប់គេធ្វើខួបកំណើតឲ្យដែរបាទអ្នកចម្រៀងដែលមានធ្លាប់ធ្វើខួបកំណើតអីដែរបាទហើយខួបកំណើតនឹងមានអត្តន័យយ៉ាងម៉េចហេឬក៏ឲ្យខ្ញុំនិយាយឲ្យបន្តិចឲ្យសួរស្ដាប់ហើយខ្ញុំនឹងសាកសួរដណ្ដឹងទៅវិញអស់ហើយសម្ពុតពី3អាសូរម្ដាយថ្លៃវិសតែនឹងសន្លប់លើប្រងការនេះបើផ្ទះនៅចិត្តពេទ្យមិនសូវកើតទុកក្នុងអរ៉ាអោកូនកណ្ឌិថាម្ដាយវិសតែសន្លប់នៅលើប្រងការសម័យក្នុងទសវត្សរ៍9ជាងនេះមន្ទីរពេទ្យមងឫស្សីនេះមែនងាកទៅដូនត្រីសិតតែខ្មែរក្រហមងាកទៅតាផ្ដេសិតតែខ្មែរក្រហមគិតមើល Happy Birthday to you លំបាកប៉ុណ្ណាក្នុងចិត្តម៉ែនេះជិះរទេះសេះទៅឆ្លងទន្លេនៅក្នុងមន្ទីរពេទ្យនេះកូនគូគិតមើលតើសេចក្តីទុក្ខលំបាកយ៉ាងណាឈាមហូរជោគទាំងធ្លុកជោគអស់ហើយសម្ពុតពី3អាសូរម្ដាយថ្លៃវិសតែសន្លប់លើប្រងការបើលឺកូនយំងាងាស្រវាកណ្ឌិថាមកអឹបនឹងដោះម៉ែនេះឲ្យកូនបើកឲ្យជារស់ដែលឈាមម្ដាយប្រែខ្សោះឲ្យជាទឹកដោះកូនបើនេះលំបាកយ៉ាងណាអស់លោកអ្នកគិតមើលអ្នកដែលឆ្លងទន្លេនេះម៉ែខ្ញុំម៉ែគេលំបាកប៉ុណ្ណាក្នុងជីវិតនេះនរណាទៅដឹងថាតើឆ្លងទន្លេនេះមានទុក្ខលំបាកប៉ុណ្ណាមានសេចក្តីនឿយហត់ប៉ុណ្ណាសេចក្តីក្រំគ្រាទុក្ខលំបាកយ៉ាងណាគេរុញចូលក្នុងពេទ្យបង្កើតម៉ែហើយស្វាមីជាទីស្រឡាញ់មិនឃើញឪពុកម្ដាយជាទីផ្ដល់កម្លាំងចិត្តក៏បាត់ពុកអស់បើកភ្នែកឡើងសឲ្យផ្អើលចុកនឹងចាប់ឈាមហូរដាបនេះទៀតលះបង់ភាពៀនខ្មាស់គ្រប់យ៉ាងឲ្យពេទ្យលះបង់អ្វីអ្វីដើម្បីកូនស្រីកណ្ឌិថានេះម៉ែលះបង់ភាពៀនខ្មាស់អស់សពគ្រប់ប្រការម៉ែលះបង់ទាំងអាយុជីវិតដើម្បីកូនកូនស្រីមាសម្ដាយហើយនឹងហើយ Happy Birthday to you ណាកូន Happy Birthday to you ជូនពរថ្ងៃកំណើតអ្នកបើអ្នកភ្លេចគិតអ្នកនឹងបំភ្លេចការឈឺចាប់របស់អ្នកដែលម៉ែមានចំពោះអ្នកជាតិជាស្ត្រីនេះធ្ងន់បំផុតពេលដែលពោពោះកូននេះបើសាក់កាដូដាក់ដុំឥដ្ឋដាក់ស្បៀងអាចដោះបានប៉ុន្តែពោពោះកូនកល្យានដាក់ចុះពុំបានទេដេកក៏មិនកើតអង្គុយក៏រយអស់ហើយចង្កេះចុកអស់ហើយខ្នងតសៃទាំងសងវាលំបាកនឹងពិពណ៌នាណាខ្ញុំការរយៈពេល13ឆ្នាំតម្រាំមានកូនដែលប្រពន្ធជាទីស្រឡាញ់ភរិយាជាទីស្រឡាញ់របស់ខ្លួនដែលគេហៅចូលទៅវះគេថា10នាទីទៀតកូនអ្នកនឹងស្លាប់ហើយគ្រួសាររបស់ខ្ញុំហូរទឹកភ្នែកថាបើប្រពន្ធស្លាប់ក៏ស្លាប់តោះឲ្យទៅឆ្លងទន្លេកូននេះឲ្យផុតអស់លោកអ្នកគិតពិចារណាត្រង់នឹងថាទំហំដួងចិត្តនៃឪពុកម្ដាយមានទំហំយ៉ាងណាចំពោះកូនកូនស្រីហើយកូនគួរគិតមើលមានទំហំធំធេងប៉ុណ្ណាជីវិតដែលលះបង់ភាពអៀនខ្មាស់លះបង់សាច់ស្រស់ឈាមស្រស់លះបង់ភាពគេខ្មាស់គ្រប់យ៉ាងដើម្បីឲ្យកូនចៅប្រុសស្រីបានដឹងថានឹងហើយ Happy Birthday to you មិនមែនមហាមិនឲ្យធ្វើទេប៉ុន្តែបើអ្នកដុតទៀននឹងអ្នកត្រូវគិតឃើញថាម៉ែខ្ញុំលំបាកប៉ុណ្ណាយើងគិតតែប៉ុណ្្នឹងបានហើយថ្ងៃដែលកូនសប្បាយប៉ុន្តែជាថ្ងៃដែលម៉ែកើតទុក្ខជាទីបំផុតខ្លះ Happy Birthday to you មកសន្ទុះមកប៉ោះគេខលមកថាអ៊ីអើយកូននេះឯងនៅប៉ោះ Happy Birthday to you អ៊ីអើយកូននេះឯងមានគ្រោះថ្នាក់ណាស់ លែងតែសបាយសុរាលែងតែសបាយកិច្ចការផ្សេងផ្សេងថ្ងៃកំណើតរបស់កូនប្រុសកូនស្រីបែរជាម៉ែទឹកភ្នែកម្ដងទៀតនេះអាសូរចិត្តអត់មើលមើលអស់លោកនេះអាសូរចិត្តអត់មើលខ្ញុំសួរចេះប្រសិនណាបើជាកូនរបស់អ្នកធ្វើឲ្យអ្នកឈឺចាប់ចឹងអ្នកមានអារម្មណ៍យ៉ាងម៉េចដែរអ្នកដែលធ្លាប់មានកូនបើសិនជាថ្ងៃនឹងមកកូនធ្វើឲ្យយើងឈឺចាប់ម្ដងទៀតយើងមានអារម្មណ៍យ៉ាងម៉េចដែរហើយបើពេលដែលយើងឈឺចាប់អញ្ចឹងយើងនឹកដល់ម៉ែយើងដែរប្រកាសជានឹកថាម៉ែឆ្លងទន្លេលំបាកយ៉ាងណានឹងគាត់នៅលំបាកថ្ងៃ Happy Birthday នេះកូនកើតមកហើយឥឡូវមានអូទីសឹមទៀតនេះគិតតែម៉េចមែនអ្នកខ្លះទៅរស់ស៊ីគ្រប់យ៉ាងទុកឲ្យកូនមើលទូរស័ព្ទវាទៅជាអូទីសឹមស្ដាប់គ្នាមិនបានពិបាកទៀតនេះដល់តែកើតហើយកូនអត់ចេះនិយាយពិបាកម្ដងទៀតទេបញ្ជូនកូនឲ្យទៅសិក្សារៀនសូត្រដោយដាវីនចឹងឯងនៅជាមួយម៉ាក់យាយពេលដែលម៉ាក់ឃ្លាតកាយពីកូនទៅនៅប៉ោយប៉ែតក្តីកូនអើយពេលកន្លែងខ្លះបាយបណ្ដើទឹកភ្នែកបណ្ដើកូននឹកកូនស្រីដែលនៅផ្ទះណាកូននៅរៀនធ្លាប់តែប្រលប់ឡើងបើកមុំឡើងឃើញកូនពីអ្នកស្វាមីកូននៅជុំឲ្យលហងដល់ពេលឃ្លាតកូនទៅនៅប៉ោយប៉ែតទៅរស់ស៊ីដើម្បីការងារជីវិតផ្ដល់ក្តីសុខឲ្យកូននេះទៅមុនដំបូងមានអារម្មណ៍យ៉ាងម៉េចដែរទេមានអារម្មណ៍យ៉ាងម៉េចដែរពិបាកនឹងកាត់ចិត្តណាទេពេលកន្លែងខ្លះទឹកភ្នែកទឹកសម្បោសពគ្រប់លោកប៉ាត្បិតតែរឹងមាំមែនពេលជួនកាលទៅគេងទៅនឹកកូនពេកក៏ហៀទឹកភ្នែកអត់ដឹងខ្លួនពេលកន្លែងខ្លះមានអាហារឆ្ងាញ់ខ្លួនឯងមិនបានគិតទេតែគិតកូនស្រីមុនគិតកូនប្រុសមុនលំបាកប៉ុណ្ណាខ្លួនឯងអត់ហ៊ានប្រើទេ iPhone ទំនើបបើកូនត្រូវការព្រុសឲ្យកូនដាវីនគិតមើលល្អប៉ុណ្ណាភក្ត្រាល្អប៉ុណ្ណាមើលពុកនឹងម៉ែនេះខំថែស្ងួនណាកូនទៅនៅប៉ោយប៉ែតណាមិនតាន់ចេះថៃក៏ត្រូវតែរៀនថៃមិនតាន់ចេះអ្វីក៏ខំប្រឹងទៅនៅផ្ទះជួលផ្ទះខ្លួនឯងធំប៉ុន្តែទៅនៅផ្ទះជួលសន្សំកាក់ល្អិតសពគ្រប់ប្រការដើម្បីអីដើម្បីសុភមង្គលនិងក្តីសុខរបស់កូនតូចតូចនៅនេះអ៊ីណាម្ដាយក៏ចាស់ឪពុកក៏ចាស់កូនក៏តូចហើយទៅរៀនទៀតមិនដឹងថាកូនរៀនបានយ៉ាងម៉េចយ៉ាងណាភក្ត្រាក៏អញ្ចឹងដែរកូនឯងគួរគិតមើលនេះជាជីវិតពិតណាមិននិយាយអំពីអតីតកាលនាំឲ្យថាចាស់ចាស់កុហកកូនក្មេងទេដោយលោកអ្នកចម្រៀងអញ្ចឹងមកច្រៀងនឹងទុកកូននៅផ្ទះមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍យ៉ាងម៉េចដែរវាដូចជាសត្វរំពេដែលចេញអំពីសម្បុកហើយតើអាចវិលត្រឡប់មកវិញដែរពេលល្ងាចនោះមិនមាននរណាដឹងថាពេលល្ងាចត្រូវវិលចូលសម្បុកវិញបានទេជីវិតពុកនិងម៉ែនេះបើយើងនិយាយឲ្យស្រួលស្ដាប់វាដូចជាទេសកលដែលគ្មានតម្លៃអញ្ចឹងសួរចិញ្ចឹមកូនមួយឆ្នាំបានកម្រៃប៉ុណ្ណាមានតែសន្សំកាក់ល្អិតដើម្បីផ្គត់ផ្គង់គ្រួសារសពគ្រប់ប្រការត្បិតត្បៀតចាយវាយសពគ្រប់ប្រការដើម្បីអីកូនប្រុសកូនស្រីនៅផ្ទះនេះនឹងហើយជីវិតនេះពុកនឹងម៉ែនេះដល់ថ្ងៃចាស់ជរាគ្រប់គ្នាហើយចិញ្ចឹមកូនធំធំធំពេញរូបពេញរាងចំណាយចាយវាយសពគ្រប់នេះពិបាកមួយទៀតនេះពេលដែលគេចូលមកស្ដីដណ្ដឹងកូននេះមិនបានថាពិបាកបើសិនអត់ពីពុកអត់ពីម៉ែទៅនរណាគេមើលថែកូនស្រីបន្តទៀតចុះបើលើកកូនមានស្នេហ៍ឲ្យកូនមានប្តីបើថ្ងៃនេះវាសក់ទៅវាមិនអីទេចុះថ្ងៃក្រោយសៅទៅនរណាអ្នកទទួលខុសត្រូវរឿងជីវិតកូននេះអស់លោកធ្លាប់ចិញ្ចឹមគោទេណាធ្លាប់ចិញ្ចឹមគោធ្លាប់ចិញ្ចឹមកបីធំឡើងអាចលក់គោលក់កបីនឹងយកទៅទិញម៉ូតូជិះសបាយយកទិញមាសពាក់នឹងខ្លួនចុះចិញ្ចឹមកូនប្រុសស្រីទាំងអស់នេះធំឡើងបានអីមកវិញនេះកូនប្រុសកូនស្រីស្ដាប់ពិធីកាត់ខាន់ស្លានេះប្រហែលជាកូនយល់ហើយថាពេលដែលកូនធំម៉ែត្រូវឲ្យកូនមានទំនុំថ្មីនេះមានប្តីមានប្រពន្ធមិនមែនស្រួលទេណាទៅមើលហៅហៅគេថាយ៉ាងម៉េច អគេថាបានគូគ្នាហើយអត់អីទេទៅសួរចាស់ទុំបងប្អូនមើលម៉ែអើយមើលមិនលើកឲ្យបានអត់ឬបងបងប្អូនអើយមើលអាចល្មមអីនៅកូនយើងហ្នឹងអើមីងាហើយបានហើយបានហើយចាប់លំបាកម្ដងទៀតទៅរัวភ្លេងអកូនកំមុំសំណាងណាចង់បានភ្លេងណាម៉ាក់តាមកូនចង់បានភ្នួងកន្លែងណាម៉ាក់តាមកូនចង់បានត្រឹមណាក៏ដើម្បីកូនកូនឯងយល់អារម្មណ៍ថាកូនគឺជាមនុស្ស VIP សម្រាប់បេះដូងម៉ាក់និងប៉ាអត់ជំនាន់ប៉ាណាលេងភ្លេងដៃមិនដូចសម័យឥឡូវនេះធ្វើរោងអាស័យចងដើមខ្សែណាមានអារម្មណ៍យ៉ាងម៉េចដែរមើលពីមុននឹងឥឡូវខុសគ្នាត្រូវយ៉ាងម៉េចកូនចង់បានភ្លេងអ្នកល្បីយកភ្លេងអ្នកល្បីចង់បានភ្នួងចង់បានអ្វីទាំងអស់ម៉ែលះបង់តែទឹកចិត្តម៉ែនៅតែមានសន្តិសង្ស័យថាតើបានសុខឬក៏សៅទៀតបើកូនក្នុងក្រោលអាចនៅជុំគ្នាម៉ែដូចសบายចិត្តចុះបើការរួចហើយគេនាំកូនស្រីទៅបាត់នេះមានអារម្មណ៍យ៉ាងម៉េចដែរមើលមើលនឹងហើយជីវិតជាឪពុកម្ដាយបើកូនមិនជឿកូនស្រីដាវីនកូនលាតដៃប៉ាមើលកូនលោកប៉ាលាតបាតដៃឲ្យកូនមើលទៀតហើយខ្នាំងទៀតកូនហើយយើងមើលប៉ានិងម៉ាក់គាត់ធ្វើរបរអីរលួយមកដើម្បីកូនគិតមើលរោអស់ប្រមាណជាងថតភ្លេងមីក្រូតពាន់ពាន់បើអ្នកមិនជឿអ្នកទាំងពីរសាកទៅរស់ស៊ីទៅឆ្នាំហ្នឹងឲ្យសល់តែ5000ដុល្លារយក5000ដុល្លារហ្នឹងជូនម៉ាក់វិញមើលហត់នឿយប៉ុណ្ណាកូនដឹងតែពុកនិងម៉ែនេះមិនដែលធ្ងោមិនដែលនិយាយអ្វីទាំងអស់កូនចង់បាន iPhone ម៉ាក់ទិញឲ្យកូនចង់បានម៉ូតូទំនើបម៉ាក់ទិញឲ្យកូនចង់បានអ្វីក៏ម៉ាក់ទិញឲ្យណែហ្នឹងហើយទុកលំបាករបស់ស្ត្រី3ដងទេណាទី1ថ្ងៃ Happy Birthday to you ទី2ថ្ងៃដែលគេមកតណ្ដឹងកូនថ្ងៃការកូនទី3ថ្ងៃដែលកូនរៀបមង្គលការហើយកូនបែកចានបែកឆ្នាំងដូចបុរាណលោកឲ្យច្រៀងបាត់បែកចានបែកឆ្នាំងណាមិនមែនបែកទេកូនទៅរស់នៅជាមួយស្វាមីកូនបើស្វាមីកូនចិត្តធัวម្ដាយមិនសូវកើតទុកបានទេចុះបើគេខុសយកដៃខុសជើងយកជើងតើពុកនិងម៉ែមានអារម្មណ៍ម៉េចដូចខ្ញុំនិយាយខាងដើមអញ្ចឹងអាយុ65ឆ្នាំធ្វើការរត់ចូលនិវត្តន៍អីទៀតប៉ុន្តែម៉ែឪអត់ទេណាអាយុ70ហើយនៅតែមើលថែកូនមើលថែចៅបើជួលឈ្នួលជួលមេដោះឲ្យមកមើលមួយខែ2 300ដុល្លារប៉ុន្តែឲ្យប៉ានិងម៉ាក់មើលថែវិញជួនកាលកូននឹងរត់ទៅពោកក្បាលថាមើលម៉ែឲ្យមើលកូនតែមួយប៉ុណ្ណឹងពោកក្បាលកូនខ្ញុំអាអត់បានកម្រៃឲ្យខុសទៀតណាអានេះនិយាយរឿងបច្ចុប្បន្នតតភាពបច្ចុប្បន្ននៃសង្គមសម័យឥឡូវនេះពេលកន្លែងខ្លះអាណិតកូនទៀតយ៉ាងម៉េចអើមីងាយកូនទុកឲ្យម៉ែមើលទៅកូនកូនទៅធ្វើការចុះមកវិញចង្ក្រានចានឆ្នាំងឲ្យកូនទៀតទឹកចិត្តល្អប៉ុណ្ណាមើលសួរទឹកចិត្តតើល្អប៉ុណ្ណាអ្នកមានគ្រួសារអ្នកធ្លាប់ដឹងហើយតើពុកនិងម៉ែយ៉ាងម៉េចអញ្ចឹងបានចង់ព្យាយាមពន្យល់នៅក្នុងថ្ងៃពិធីមង្គលការនេះឲ្យកូនដឹងថាបើកូនដឹងថាពុកនិងម៉ែមានគុណបណ្ណាដែលគាត់ធ្វើល្អបណ្ណាពេលដែលគាត់នៅរស់ហ่าកូនត្រូវប្រណិប័តចំពោះពុកនិងម៉ែឲ្យគាត់ឃើញថានេះជាទឹកតាងតំណាងដែលកូនប្រុសកូនស្រីបានផ្ដល់ឲ្យគាត់វិញនេះហើយឪពុកម្ដាយសំខាន់បំផុតបើកូនរៀបមង្គលការទៅកូនសុខកដុំនឹងគ្នាទោះកូនរស់ស៊ីមានបានក្រមិនក៏ដោយឲ្យតែកូនចេះស្រឡាញ់ធ្វើម៉េចបនព្រេងវាសនាមនុស្សខុសៗគ្នាបើការទៅមានក្តីសុខតិចតិជុំស្រឡាញ់គ្នាទៅគេសួរថាកាលណាគេនឹងថាកូនបង្វត់ជាមកនេះនៅក្រោយ PM អូយស្រឡាញ់គ្នាកូននឹងល្អម្ល៉េះមើលប្តីប្រពន្ធគេល្អល្អម៉ែឪគេអូយមកចិញ្ចឹមប្រកបដោយធម៌សួរថាអ្នកបងមុននឹងសบายចិត្តអត់សบายចិត្តហ្នឹងមែនដូចបានមាសទាំងគីឡូប៉ុន្តែបើកូនមាសស្នេហ៍ធ្វើឲ្យពុកនិងម៉ែពិបាកចិត្តវិញគេសួរកូនណាគេកូនបង្រីបង្ផាន់អូនៅនោះកាមតាន់បានផងលមងលម៉ាំងសួរថាមានអារម្មណ៍យ៉ាងណាខែនេះអត់អីណាបើយើងចូលមុនគេអញ្ជើញសបុតការមុនគេគេអត់សូវធ្វើបុកមមទេសាកតទៅគេមានសបុតកឋិនផងសបុតការ3 4ចូលទៅគេធ្វើរៀងមុខមមចង់ដាក់អែមកក៏អត់ហ៊ានដែរ ត្រូវតែអញ្ជើញគេនេះ5 600នាក់ណាជាសាក្សីក្នុងពិធីមង្គលការកូនកូនត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យសាកសមនឹងកិត្តិយសគេឈ្មោះដែលពុកនឹងម៉ែហត់នឿយហើយទៅអញ្ជើញភ្ញៀវហើយចំណាយលុយហើយរសុភមង្គលដើម្បីកូនទៀតកូនគិតមើលតើតម្លៃនៃដួងចិត្តពុកនឹងម៉ែមានយ៉ាងណាចំពោះកូនអញ្ចឹងបានបុរាណឲ្យមានពិធីជុំពលាជីវខណ្ឌស្លាដើម្បីឲ្យកូនប្រុសកូនស្រីបានយល់តម្លៃអត្តន័យនៃពិធីខាត់ខណ្ឌស្លានិង Happy Birthday to you ថ្ងៃជូនពរថ្ងៃកំណើតរបស់អ្នកនៅថ្ងៃខួបកំណើតមកដល់កូនថ្វាយអង្គមពុកនឹងម៉ែទៅបាយសម្លឬក៏វត្ថុអនុស្សាវរីយ៍ជូនចំពោះគាត់ហើយប្រាប់ថាម៉ាក់បើកុំតែមានថ្ងៃខួបកំណើតកូនបែរជាកូនមិនមានសាច់ឈាមជីវិតរស់នៅប៉ុណ្ណេះទេណាលោកអ្នកភ្លេងលោកចាប់មីក្រូឡើងបើលោកចេះបត់ទំនួញម្ដាយក៏ជំនួញទឹកត្រីទេណាលោកនឹងច្រៀងទៅតែបើលោកមិនតាន់អាចហាត់រៀនបានក៏សូមលោកមេត្តាកាត់តម្លៃខណ្ឌស្លារបស់កូនលោកមេបាទៅតាមបុរាណស័ក19តម្លឹង10ស្លឹង4បាតត្រាក់ប្រាប្រាសាទជូនលោកមេបាជាទីសន្តាប់ដូចតទៅ សាធុសាធុអរគុណណាស់បើអញ្ចឹងខ្ញុំបាទជាអ្នកលោកណាក៏សូមធ្វើសេចក្តីគិរវកិច្ចប្រណិប័តគ្រប់ដល់លោកមេបាធំទាំង4ព្រមទាំងសម្លេងខ្លួនកូនប្រុសនិងកូនស្រីលោកមេបាទាំងគូមលគ្រូព្រះចាមលោកអ្នកផ្លូវចាំងមហាមានមហាទេពមហាមន្ត្រីមហាភក្តីព្រមទាំងវត្តមានរបស់លោកមេបាចាស់ទុំប្រស័យលោកអញ្ជើញជាធិបតីនៅក្នុងវេលាឱកាសថ្ងៃនេះបើអញ្ចឹងខ្ញុំបាទជាអ្នកភ្លេងក៏សូមស្រែកបន្លឺឡើងថាជ័យយ៉ងសុហងសុកងចម្រើននៅខណ្ឌស្លាបំពេញលក្ខជួនកូនប្រុសកូនស្រីមេបាពិតជាមានស្រីសុស្ដីជ័យមង្គលមែនណងបើមែនបានអ្វីជាបន្តទៀន ចុះស្លាស្រី ឃើញព្រះអិនប្រទានទ្រពណែលោកអើយជាចុងយ៉ាឲ្យជាពេជ្រលុះមកពេលណាព្រឹកឡើងលោកអើយម្ដាយចាំមកក៏មិនភ្លេចញេអោលោកអើយលោកអើយ លោកនិយាយយាយតិចតិចញាយលោកអើយប្រាប់ទៅអើយឪពុកកូនពុកមកលួចណែញឹមណែលោកអើយប្រាប់ទៅអើម្ដាយស្ងួនណែអោណាយអូនអស់រយៈពេល9ខែ10ថ្ងៃដែលស៊ីនឹងពោផ្ទៃបងពិតជានឹកស្រណោះហើយអាណិតដល់រូបអូននិងកូនណាស់អូនដឹងទេទេទោះបីជាប្តីខំបំពេញនៅកិច្ចការងារទាំងឡាយណាទោះហាលក្តៅហាលភ្លៀងរងាញញាក់យ៉ាងណាក៏ដោយក៏ប្តីមិនដែលត្អូញត្អែមួយម៉ាត់ណាឡើយនៅក្នុងចិត្តគឺសុំត្រឹមឲ្យកូនប្រុសកូនស្រីនឹងបានសុខអូនណារាល់ពេលដែលបងសម្លឹងឃើញអូនម្ដងម្ដងចាប់តាំងអំពីការដើរការដេកការឈរអង្គុយសពប្រកិច្ចការទាំងឡាយអូនលំបាកណាស់អូននឿយណាស់តែអូនណាបងមិនដឹងទៅជួយអូនដោយវិធីណាបងបានត្រឹមតែការសម្លឹងហើយនឹងផ្ដល់ភាពកក់ក្ដៅឲ្យអូនហើយនឹងកូនតែប៉ុណ្ណោះប្រពន្ធសម្លាញ់ថ្ងៃនេះកូនរបស់យើងបានកើតមកហើយណាអូនណាអារម្មណ៍ដ៏ហត់នឿយទាំងអំបាលមកហាក់បីដូចជាធុកស្រានៅក្នុងចិត្តអូប្រពន្ធបណ្ដូលចិត្តសូមនាងអាណិតច្រៀងបំពេកូនយើងកូនស្រីយើងគេយកណាអូនណាកូនប្រុសកូនស្រីកូនណាកូនគេងទៅណាកុំយំណាចាំម្ដាយបំពេកូនណាស្រណោះម្ដាយ អូនស្រីអូនអាយពេលនេះកូនមានប្តីពវាយគុំថ្មីចត់រិមឡាយ តម្លឹងនេះបន្តិចទៀតកូននឹងជួបហើយម្ដាយពោពោះកូនណា9ខែ10ថ្ងៃកូនស្ទើរខ្សែជីវិតនេះណាប្រសិនណាបើជាលក់កូនឬក៏ឲ្យកូនមានគ្រួសារ19តម្លឹងនឹងមិនស្មើនឹងរោមជើងរបស់ម៉ែនឹងពុកផ្ដល់ឲ្យកូនទេកូនគិតអញ្ចេះពេលណាឪពុកម្ដាយមានកូនដែលកើតមកខ្វាក់ខ្វង់ឬក៏ពិការយកកូនល្អទៅដូរតើម្ដាយឪពុកគេដូរដែរអត់ដូរសោះកុំថា19តម្លឹងឥឡូវគេយកមកឲ្យបង្វុតហើយនឹងអ្នកបងមុនថា100តម្លឹងចុះយកកូនទៅនៅហ្គាហ្សាឲ្យទៅដែរកន្លែងអ៊ីស្រាអែលផ្លោងហ៊ានឲ្យដែរហ៎ No មិនឲ្យទេអញ្ចឹង19តម្លឹងនេះណាបុរាណលោកសន្មត់ទេកូនសន្មត់ពេលដែលម៉ែពោពោះកូនណា9ខែពីដើមអ្នកបាត់ដំបងចម្ពាក់គេតា5ណែនធ្វើខ្ញុំ3តមុនសម័យបារាំងបន្តិចណាសួរថា5ណែននឹងបាន10រៀលទេអត់បានទេប៉ុន្តែសម័យមុនមាសប្រាក់វាថ្លៃអញ្ចឹងបានថាអ្នកបាត់ដំបងចម្ពាក់គេ5ណែនធ្វើខ្ញុំ3តអញ្ចឹងលោកចង់ប្រៀបបដូចថាតម្រាំបានមួយតម្លឹងមួយតម្លឹងវាច្រើនណាស់អញ្ចឹងភាពហត់នឿយម៉ែនឹងអ្នកម៉ែនេះបពុកលោកប្រៀបដូចដបូលអញ្ចឹងដបូលគ្របឲ្យមកលុបគាត់ហត់នឿយយ៉ាងណាក៏គាត់មិនបានពោពោះដូចម៉ាក់ដែរអញ្ចឹងបានកាត់ខាន់ស្លានេះគេភេកច្រើនគេនិយាយអំពីម៉ាក់ជាគោលធំអូយសៀតពោះនេះមិនស្រួលទេលោកអើយខ្ញុំលីសាក់កាដូនៅធ្វើតបនៅវៀតណាម6ដុំគិតទៅវា12គីឡូដើរតដី20គីឡូលៀនដាតអញ្ចឹងម៉ែពោពោះកូននេះប្រហែលថ្ងៃប្រហែលខែតរំកើតនេះវេទនាណាខ្ញុំមានគ្រួសារទៅបានដឹងថាវារៀងអន់បន្តិចទៅក៏លោកអាណិតទៅទៅនឹងឲ្យព្រមវិហេធัว4បាតនឹងមិនបាច់ឲ្យពីពរណេទេចឹងពិធីជុំពលាជាវខណ្ឌស្លាដល់ទីបញ្ចប់ហើយទៀតខុសត្រូវអាណាក៏សូមមេត្តាអាខន្តីអភិតោអត់និយាយពីរឿងបុរាណទេអានេះនិយាយពីរឿងសម័យក្នុងជីវិតបច្ចុប្បន្ននេះចឹងថ្ងៃខួបកំណើតកូនកូនមានសមត្ថភាពកូនទិញខោអាវដែលប៉ានិងម៉ាក់គាត់ស្រឡាញ់ជូនគាត់ទៅមានលទ្ធភាពទិញចិញ្ចៀនពេជ្រជូនគាត់ទៅបើគ្មានទេមកថ្វាយបង្គំបាតទារបស់លោកលើកបាយសឡមកថាសហើយយកទឹកលាងបាតជើងលោកហើយដាក់លើសិរសាកូនកូនដឹងថាឪពុកនិងម្ដាយលំបាកហត់នឿយនឹងមានមលុបដ៏ត្រជាក់យ៉ាងណាសម្រាប់កូនប្រុសនិងកូនស្រីចាំទុកណា Happy birthday to you ជាថ្ងៃដែលម៉ែលំបាកគ្រប់ម្ដាយទាំងអស់ថ្ងៃដែលម៉ែលះបង់ភាពអៀនខ្មាស់ថ្ងៃដែលម៉ែលះបង់អាយុជីវិតថ្ងៃដែលពុកហត់នឿយជាទីបំផុតក្នុងជីវិតកុំឲ្យពុកនិងម៉ែខ្មាស់គេកូនមាសស្នេហ៍ត្រូវកាន់ដៃគ្នាស្រឡាញ់គ្នាណាកូនណាខ្ញុំបាទជាអ្នកផ្លូវចៅមហាគ្មានអ្វីជូនពូនអ្នកក្រៅពីបុណ្យរបស់ខ្ញុំដែលបានធ្វើទាំងប្រមាណជាធម្មបណ្ដាការជាពិសេសបុណ្យថ្វាយបង្គំបរតនត្រ័យជិត30ឆ្នាំហើយតាំងពីសឹកពីបួសមកជាចំណងចងដៃក្មួយទាំងពីរឲ្យមានសុភមង្គលក្តីសុខក្នុងគ្រួសារអស់កាលជានិរន្តររៀងទៅអញ្ចឹងសូមលោកអ្នកតន្ត្រីករឬក៏លោកគ្រូថតរៀបចំប្លង់យ៉ាងណាអញ្ចឹងសូមលោកគ្រូភ្លេងបាទលោកបាទចូលចិត្តលោកមេបាមានរង្វាន់អីខាន់ខាវខ្លះដែរជូនគាត់បើមានឪពុកម្ដាយចាស់ចាស់នៅមើលថែគាត់ទៅទៀតណាគោរពគាត់ទៅគេទៅលេងស្រុកគេមានម៉ែពុកដល់ពេលឯងទៅលេងស្រុកទៅដល់ឃើញខ្ទួមទៅលេងស្រុកឃើញតែរូបថតណាបបាក់ទទួលយកការពិតណានេះពីដើមពេលដែលកូនអត់គិតក្នុងចិត្តថាបើកូនរៀនបានខ្ពស់កូនមានកិត្តិយសកូននឹងដប់ម៉ែដប់ពុកដើរលេងដល់ពេលកូនបានកិត្តិយសមានលុយមានឡានតទៅពេលទៅមានអីរូបថតហ្នឹងណាគួរគិតពេលដែលនៅរស់ធ្វើឲ្យហើយកុំចាំដល់ពេលគាត់អស់បុណ្យហើយបាននាំគ្នាមកសែនមកយំមកយាយអត់បានប្រយោជន៍អីទេទៀតអានឹងជាការស្រឡាញ់ខ្លែងខ្លាយទេទៀតដូចខ្ញុំបាទលើកសុភាសិតបារាំងថាអញ្ចឹងណាគូគិតឲ្យពិចារណាជាកតិដើម្បីជីវិតចុងក្រោយគ្រប់គ្នាអញ្ចឹងបុណ្យនិងបាបមានសុក្រិតភាពមានសុពលភាពគ្រប់គ្នាទៀតឥឡូវដាវីនកូនបានហើយអ្នកម៉ាក់ហាកូនប្រុសដាវីនសិនដាវីនមុនកូនកូនក្រាបថ្វាយគុំលើភ្លឺម៉ាក់មួយមើលកូនក្រាបភ្លឺម៉ាក់3ដងឲ្យគោរពបាទឲ្យអោននៅលើភ្លឺអ្នកម៉ាក់បាទដៃឯសេរសាកូនតិចមើលដាវីន ដាវីនងើបឡើងអោបម៉ាក់មួយមើលកូនអោបម៉ាក់ឲ្យណែនមួយមើលកូនអោបម៉ាក់ឲ្យណែនណាដើរចិត្តចិត្តអោបមើលកូនអោបអោបម៉ាក់ឲ្យណែនមើលកូនហើយសុំបាតដៃម៉ាក់ថើបមួយមើលកូនសុំបាតដៃម៉ាក់ថើបមើលកូនសុំបាតដៃម៉ាក់ថើបមើលកូនថើបមើលកូនអឺហើយកូនថើបម៉ាក់មួយឲ្យឲ្យស្នាមញញឹមដល់កូនអឺហើយមកចិត្តពុកមួយទេកូនចិត្តប៉ាកូនចិត្តប៉ាថ្វាយគុំលើភ្លឺប៉ាកូនថ្វាយបង្គំលើភ្លឺប៉ាកូនអង្គុយឲ្យស្រួលថ្វាយបង្គំលើភ្លឺកូនអង្គុយឲ្យស្រួលថ្វាយបង្គំលើភ្លឺកូនអឺហើយក្រាបលើភ្លឺប៉ានៅកូនអឺពាក្យកន្លែងខ្លះមិនសមរម្យចំពោះប៉ាប៉ាអនុគ្រោះកូនផងណាប៉ាអោបប៉ាឲ្យណែនមួយមើលកូនកូនងើបឡើងអោបប៉ាឲ្យណែនមួយមើលកូនអឺពេលបាយដែលឃ្លាតពីកូនទៅប៉ាលំបាកប៉ុណ្ណាក៏ទឹកភ្នែកចូលខ្នើយថើបប៉ាមួយមើលកូនថើបប៉ាហើយសុំបាតដៃប៉ាថើបមើលមើលសុំបាតដៃប៉ាថើបមើលកូនអឺលើកដៃអរគុណប៉ានិងម៉ាក់ដែលផ្ដល់កិត្តិយសឲ្យកូនក្នុងថ្ងៃមង្គលអភក្ត្រាថ្វាយគុំប៉ាមុនកូនដែលទៅរៀននាយកសាលាហៅប៉ាទៅសាលាទេកូនអាល្អល្អកូនអឺបែលោកគ្រូភ្លេងធ្លាប់ដែរទេគ្រូស៊ូត្រង់ធ្លាប់អត់បាទបើធ្លាប់គួរដឹងអត់ក្រាបថៃក្រាបលើកលើប៉ាកូនក្រាបលើកលើប៉ាមួយកូនសុំខមាលាទោសពាក្យពេចន៍ដល់ណាពុំសមរម្យចំពោះប៉ាណាប៉ាអនុគ្រោះឲ្យកូនអោប៉ាឲ្យណាស់មួយមើលកូនអោអោមួយអោប៉ាមួយមើលមិនងាយទេកូនប្រុសសំបាត់សំបាត់ដៃលោកថើបមួយមើលទេបាតដៃថើបកូនលើកដៃអរគុណប៉ាមួយមើលអ្នកម៉ាក់ម្ដងគុណថ្វាយបីដងគុណក្រាបលើភ្លឺម៉ាក់ហ្នឹងក្រាបលើភ្លឺម៉ាក់ហើយកូនអឺស្អែកកូនមានគ្រួសារកូនត្រូវកសាងគ្រួសារជីវិតយ៉ាងម៉េចកូនដឹងហើយកូនអោបម៉ាក់មួយមើលកូនអោបឲ្យណែនកូនអោបឲ្យណែនហើយថើបម៉ាក់ឲ្យឲ្យមានក្តីសុខទ្រូងម៉ាក់កក់ក្ដៅជាងគេក្នុងលោកទៀតអាចាប់បាតដៃម៉ាក់ថើបដល់កូនហើយកូនអរគុណលើកដៃអរគុណម៉ាក់អរគុណប៉ាដែលផ្ដល់កិត្តិយសក្នុងថ្ងៃមង្គលកូនគឺអរគុណប៉ាមួយទៀតកូនបាទកម្មវិធីជុំពលាជាវខណ្ឌស្លាដល់ទីបញ្ចប់ទុកភារៈនេះឲ្យពិធីការរៀបចំពិធីកាត់ស្លឹកបុកលៈបន្តទៀតសូមអរគុណ។